ဒီနေ့တရနေ့ညခုနမှာကစားသွားတဲ့ဆိုလင်းရဲ့တပည့်ကျော်အောင်ထွန်းပိုနဲ့ကမ္ဘောဒီးယားဖိုက်တာတို့ရဲ့ခွန်ခမာပွဲကိုတူတူပြန်လည်ကြည့်ရှုအောင်ပါဗျဒီဘက်ကဘောင်းမီအနေနဲ့တော့အိရှင်ကမ္ဘောဒီးယားဖိုက်တာဖြစ်ပါတယ်ဘောင်းမီရဲ့ပြလက်ပတ်ပြနဲ့တော့ဒါကျွန်တော်တို့မြန်မာဖိုက်တာအောင်ထွန်းပိုဖြစ်ပါတယ်ဆိုလင်းရဲ့ဒူရိုးရကလပ်ကဖိုက်တာတယောက်ဖြစ်ပါတယ်ဗျခွန်ခမာပွဲပါ3မိနစ်3ချီပွဲဖြစ်ပါတယ်တွတ်លើមួយរបស់វិមលបែកខុសពីអង្គទុនមកចូលឆ្វេងចាក់ជង្គង់ស្ដាមមួយទៀតបាទចូលចាប់រុញច្រានមកតោងខ្សែពួយលោកអញ្ញាកណ្ដាលនិយាយមកបែកបាទមកទៀតបាទកន្លែងស្ដាមពីជើងរបស់អង្គទុនមកកែរបស់វិមលផុតបាត់ហើយបាទអង្គទុនមកគាត់ផ្ដួលខ្លួនលោកកែកងស្មងគាត់ស្ដាមពីវិមលភឹងទុនមកទាត់មួយពេញសាច់បៃសងវិញរបស់អង្គទុនមូលដូចគ្នាអង្គទាត់តាមបៃចូលវិញរបស់អង្គទុនមូលក្លែងលោនេះចាក់ជង្គង់របស់វិមលកែងរបស់អង្គទុនមូលអាវិមលអាមេអវុធចេញកែងរបស់វិមលបាទជង្គង់របស់វិមលក្លែងលោတဲ့ဘိုင်းနေတော့ဒါကမ္ဘောဒီးယားဖိုက်တာတွေရှင်ဖို့တော်တော်လေးခက်ခဲပါတယ်ကိုဖိုက်တာတွေကဒါក្លែងលោတဲ့ဘိုင်းမှာတော်တော်လေးအားနေတဲ့ထက်ပါတယ်ពីអង្គទុនមកគង់ឆ្វេងរបស់វិមលកែងរបស់អង្គទុនមកកែងរបស់វិមលចាប់បួងមកហើយអត់ទេបលែងវិញសិនទាត់ឆ្វេងរបស់វិមលបៃស្ដោនរបស់អង្គទុនមកវិមលដើរចូលជង្គង់របស់វិមលលោកអញ្ញាកដាលសេនសុធាបំបីបាទតោះឲ្យបែកបេះខាងឆ្វេងវិមលដើរចូលទៀតទាត់ឆ្វេងទាត់ស្ដាមរបស់វិមលច្រត់ឆ្វេងកែឆ្វេងរបស់រិទ្ធវិមលទាត់ស្ដាមមួយទៀតរបស់រិទ្ធវិមលបៃស្ដាមថែមទៀតអង្គទុនមូច្រានលោកអញ្ញាបាទតើជង្គង់ឆ្វេងពីវិមលបាទកែងរបស់វិមលក្លែងលោនេះទេជង្គង់របស់វិមលជង្គង់របស់បងបែកឆ្វេងពីអង្គទុនមូបាទអង្គទុនមូនេះលឿនណាស់ទេကမ္ဘောဒီးယားဖိုက်တာကလည်းပူးပြီးတော့ကလင်းလုပ်ပြီးသူကတော့ဒါသီးရိုက်ချင်တဲ့အနေထားမှာရှိတယ်ဗျဘာလို့လဲဆိုတော့ကျွန်တော်တို့ရိုးရဖိုက်တာတွေကဒါကလင်းလုပ်တဲ့ဘိုင်းအားနေတယ်ဆိုတော့သူတို့ကောင်းကောင်းသိရကမ္ဘောဒီးယားဖိုက်တာတွေကបាទវិមលដើរអង្គទុនមូបែកឆ្វេងផុតកែងរបស់វិមលឆ្វេងကိုမြန်မာရိုးရဖိုက်တာတွေကဒါလက်ရအထူတွေနဲ့လည်းတိတ်ပြီးအသားမကြောက်ပြောမှာဗျလက်ရပါနဲ့ဆိုတော့ဆင်ပြေကောင်းပြင်နိုင်ပေမဲ့ဒါလက်ရထူတွေနဲ့ဆိုတော့တော်လေးအသားမကြောက်ပါဘူးပထမချီတော့ပြီးဆုံးသွားပါပြီဒါကတော့ပထမချီ highlight ဖြစ်ပါတယ်បាទទាត់មួយរបស់អង្គទុនមូវាយស្ដាំទៀតបាទវិបោកាប់ပေါ်ကဲကန်သွားတယ်ទុនផុតទាត់បាទស្ដាំមួយប្រវល់ចូលដៃរបស់អង្គតុងသွားတယ်ទីមីတော့မဖြစ်ဘူးកែងពីវិបលនេះកែងប្រអប់ពីវិបលឆាបកែងមួយទៀតទីមីမဖြစ်ဘူးတောင်ထိကြတယ်តែគាត់អង្គទុនមូនេះគឺទី2ဒါတော့ဒုတိယချီဖြစ်ပါတယ်គាត់ក្រោមពីវិបលទាត់ပေါ်ကဲវិបលឆក់បានឆ្វេងបដៃទាត់ស្ដាំថែពីវិបលទាត់សងអង្គទុនមូចាប់ជាប់បាទវិបលដើរចូលដៃពីអង្គទុនមូទាត់ជើងក្រោមពីវិបលទាត់ជើងក្រោមរបស់វិបលပေါ်ဒီဘိုင်းမှာဆိုလဲဒါကမ္ဘောဒီးယားဖိုက်တာနည်းနည်းလေးပို့ပြီးတော့တာတဲ့အနေထားမှာရှိပါတယ်ទាត់ក្រោមពីវិបលទាត់សងរបស់អង្គទុនមូវាយឆ្វេងថែមពីអង្គទុនមូវិបលវាយលើកាប់ជើងក្រោមលោកកែក្រោមនេះចូលមកស្មាមួយទៀតពីរិទ្ធវិបលដើរចូលអង្គទុនមូវាយទាត់លើពីវិបលលោកកែក្រោមកងស្មងមួយទៀតបរិកែរបស់អង្គស្ដាមពីវិបលវាយស្ដាមថែមបដៃទៀតវាយទៀតពីវិបលចូលមកអង្គទុនមូវាយវិញបរិកែអង្គទុនមូបាទសម្រាប់អ្នកប្រយុទ្ធមីយ៉ាន់ម៉ានេះមកទៀតទាត់របស់វិបលកាត់ទាត់បាទថែមពីអង្គទុនមូដើរចូលវាយឆ្វេងទាត់ឆ្វេងរបស់អង្គទុនមូវាយពុតអង្គទុនមូទាត់ឆ្វេងទាត់សងរបស់វិបលទាត់ស្ដាមរបស់អង្គទុនមូផុតវាយពុតអង្គទុនមូទាត់លើវិបលអីយ៉ាវិបលបាទយ៉ាងម៉េចក្លែងលោដែរ
ង្គង់របស់វិបុល ကမ်ဘောဒီးယားတော့ဖိုက်တာတော့ဒါကုတ်ချုပ်ပြီးတော့ဒူးနဲ့တိုက်ချင်တဲ့အနေထားမှာရှိတယ်ဗျသူ့အနေနဲ့ high kick អូយ៉ាលទីទីတယ် ទាត់របស់វិបុលបៃពីដៃរបស់ plan လုပ်တယ် វិបុលជង្គង់វិបុ អូ ល ချုပ်ပြီးတော့ဒူးနဲ့တိုက်နေဗျ លោកកញ្ញាកណ្ដាលបំបីបាទឈាមកែងហើយបាទអង្គទុនបូ high kick អូ បាទអន្តនុយៈភ្នំបាទវាយចូលដៃឆ្វេងថែមស្ដាំពីអង្គទុនបូបាទវិបុលថយបន្តិច high គាត់ kick ថែមពីវិបុលទៅទៀតហើយទៅទៀតពីអង្គទុនបូរុញច្រានទៅគៀនសង្វៀតលោកអញ្ញាកណ្ដាលសេនសុធាបំបីបាទមកទៀតវិបុលដើរចូលម្ដងគាត់ឆ្វេងពីវិបុលគាត់ឆ្វេងទៀតរបស់វិបុលអើយ៉ាចូលជង្គង់របស់វិបុ ကဲ ល ဒုတိယချီလည်းပြီးဆုံးသွားပါပြီဒါဒုတိယချီ highlight ဖြစ်ပါတယ် ដោយភេសជ្ជៈបើកម្លាំងវើ လောက်ကကန်တယ် បាទភេសជ្ជៈបើកម្លាំងវើបង្កើនធម្មពលអត់ជុំជោ high kick ထိသွားတယ်ဗျ លើមួយពីវិបុលទៀតបាទទាត់មួយទៀតរបស់វិបុល ပတိကျနေချင်းတော့ပြန်ထိရတွေ့ရတယ် គាត់វាក់ជ្រុលជុំទៀត ဒါတော့နောက်ဆုံးချီတတိယချီဖြစ်ပါတယ် កម្ពុជាមីយ៉ាន់ម៉ាទាត់ជើងក្រោមពីអង្គទុនបូទាត់សងរបស់វិបុលអង្គទុនបូទាត់ថែមវិបុលយ៉ាក់ទាត់ឆ្វេងពីវិបុលស្គុនអត់ទាត់ស្ដាំរបស់អង្គទុនបូបាទទាត់ឆ្វេងពីអង្គទុនបូវិបុលចាក់ជង្គង់មករឿនជាប់ហើយវិបុលជង្គង់មកជង្គង់បានលោកអាញាកណ្ដាលមួយអេបាទនេះគេហៅថាវាយមួយអត់ទៅទៀតអអង្គទុនបូដើរចូលពីវិបុលបាទ អូកៃនៅပေါက်သွားတယ်កៃនៅပေါက်သွားတယ်ကမ်ဘောဒီးယားဖိုက်တော့ ប្រយ័ត្នចិត្តទាត់ឆ្វេងពីអង្គទុនបូទាត់សររបស់វិបុលវាយស្ដាំកែងរបស់អង្គទុនបូវាយពោះរបស់ អូ body shot មានឲ្យចូលသွားတယ် ជង្គង់របស់វិបុលជង្គង់របស់វិបុលមួយទៀតវិបុលលោកអាញាកណ្ដាលទៀតហើយអូអត់បាទតាមទៀតពីរិទ្ធវិបុលឆក់មកកែងរបស់វិបុលជង្គង់វិបុល អូချုပ်ပြီးတော့ဒူးနဲ့ဆော့နေတာကမ်ဘောဒီးယားဖိုက်တာ ជង្គង់វិបុលបួងមកពីវិបុលជង្គង់របស់វិបុលលោកអាញាកណ្ដាលសេនសុធាបបៃបាទអង្គទុនបូដើរចូលទៀតឆក់ឆ្វេងវាយស្ដាំពីគង់របស់វិបុលផ្ងើយចាក់ជង្គង់មួយទៀតពីវិបុលបាទចូលដៃឆ្វេងពីដៃពីអង្គទុនបូជង្គង់របស់វិបុលវាយស្ដាំវាយពោះទឹកពីអង្គវិបុលចាប់ជង្គង់មកទាត់ចូលមកកកមួយទៀតរបស់វិបុលអត់អីទេតាជង្គង់របស់វិបុល មីသွားတယ် អង្គទុនបូថាអត់អីទេតោះបាទនាទីសល់ច្រើនកុំទាន់អារម្មណ៍បាទពេលលើកដៃនឹងប្រយ័ត្នរំទៀតទាត់ស្ដាំរបស់វិបុលឌឺហើយអង្គទុនបូ body kick ចាប់ជើងរបស់វិបុលជាប់លោកអញ្ញាបបៃ ပွဲလည်းပြီးပါတော့မယ်ဗျ អង្គទុនបូ already ချက်ထိသွားတယ် high kick គង់របស់វិបុលលោកអញ្ញាកណ្ដាលសេនសុធាបបៃមកទៀតរបស់វិបុលដើរចូលទៀតទាត់បានពីរជើងវាយថែមសងវិញទាត់បាន កែပွဲလည်းပြီးဆုံးလို့သွားပါပြီဒါတော့နောက်ဆုံးချီ highlight ဖြစ်ပါတယ်တတိယချီ បាទណែបាទពេញ အဲ့နာမှာကင်ပေါက်သွားတယ်ဗျ ចាប់កាច់ពីអង្គ តតិចထိသွားတယ် ដៃបងទុនបូជង្គង់ទាត់មួយទៀតបាទចូលចុងជើង ချုပ်ទូមីတယ် ចាក់ជង្គង់របស់វិបុល body kick បាទអញ្ចឹងនៅសល់តែការប្រកាសលិតបុល កែပွဲတော့တိုင်ဆုံးဖြတ်ရောက်ရှိသွားပါတယ် ប្រកួតទូទៀតបន្តជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណបងកុលក្រហមរដ្ឋវិបុល တိုင်ဆုံးဖြတ်မှာတော့ Asian Cambodia Fighter အနိုင်ရရှိသွားပါတယ်